អាជ្ញាធរខុតខ្លួនយុវជនម្នាក់នៅដងថ្មគប់គន្លេចរថយន្តតាមដងផ្លូវក្រៅជាយមរត់កិច្ចខ្លួនខេត្តកំពង់ស្ពឺយុវជនម្នាក់ត្រូវបានកម្លាំងនគរបាលស្រុកសំរោងទងខុតខ្លួនខណៈដែលជាយមរត់កិច្ចខ្លួនក្រោយពីធ្វើសកម្មភាពយកដុំថ្មគប់គន្លេចរថយន្តយុវជនម្នាក់ទៀតបੰដាលឲ្យរងការខូចខាតបៃគន្លេចហើយជួលរគោះដាក់ពីបណ្ដឹងឲ្យសមត្ថកិច្ចនគរបាលជួយអន្តរាគមន៍ ហ stand... ើយការកວດក្លួននេះបានធ្វើឡើងកាលពីវេលាម៉ោង7:15នាទីយប់ថ្ងៃទី2ខែឧសភាឆ្នាំ2023នៅក្នុងភូមិទឹកស្អុយឃុំទំព័រមាសស្រុកសំរោងតងខេត្តកំពង់ស្ពឺហើយតាមមន្ត្រីនគរបាលស្រុកសំរោងតងបាននិយាយឲ្យដឹងថានៅមួនពេកាត់មានឈ្មោះជាសិតភេទប្រុសអាយុ21ឆ្នាំដោយមានមុខរបរជាអ្នកបើករថយន្តដឹកកម្ពកដោយរស់នៅក្នុងភូមិកំពង់លាវឃុំទំព័រមាស ស្រុកសម្រងតងខេត្តកំពង់ស្ពឺដោយម៉ោងជាង6:00ល្ងាចបានបាក់រថយន្តមួយគ្រឿងម៉ាក Hyundai ប្រភេទរថយន្តផលិតនៅប្រទេសកូរ៉េព ò អសដែលមានពះស្លាកលេខកំពង់ស្ពឺ 2A8710 កុនដោយធ្វើដំណើរតាមផ្លូវលំក្នុងទិសដៅពីខាងជើងទៅខាងត្បូងលុះដល់ចំណុចឆ្លងទ្វារវត្តឧដរមានជ័យហៅវត្តទឹកស្អុយអត្តាមានឈ្មោះហ៊ុនហ៊ានហៅអាឡាញ់ភេទប្រុសអាយុ21ឆ្នាំ ដែលនោះនៅភូមិទឹកស្អុយឃុំតំព័រមាសស្រុកសំរោងតុងខេត្តកំពង់ស្ពឺបានកាន់ดុំថ្មដើរចេញមកពីក្នុងព្រៃមកហើយបានយកดុំថ្មនោះគប់ត្រូវកង់ជော့រថយន្តរបស់ជនរងគ្រោះផ្នែកខាងមុខបណ្ដាលឲ្យបែកក្រោយកាត់ហេតុយុវជនសង្ស័យបានព្យាយាមរត់គេចខ្លួនប៉ុន្តែដោយមានការយកចិត្តទុកដាក់ពីសមាគមក្រ័យទទួលបានពីបណ្ដឹងពីយុវជនរងគ្រោះទៅសមាគមកិច្ចស្រាវជ្រាវនិងឃាត់ខ្លួនជនណៃដាល់បាន និងក៏បានស្រុកសម្រងតងបានបញ្ជាក់ថាមូលហេតុដែលកើតមានរឿងរ៉ាវនេះគឺដោយសារតែអ្នកទាំងពីរខាងលើនេះធ្លាប់មានទំនាស់វាសំដីជាមួយគ្នាកន្លងមកហើយបច្ចុប្បន្នយុវជនដៃដល់តើសមាគមខតខ្លួនបានកំពុងសាកសួរនិងកសាងសំណុំរឿងចាត់ការបន្តទៅតាមនីតិវិធីច្បាប់